អូខេអញ្ចឹងថ្ងៃនេះយើងបន្តតទៅជាមួយនឹងការរៀនលេខដដែលប៉ុន្តែ today we will learn about ordinal number and like you see in the picture គេដូចតែឃើញនៅក្នុងរូបភាពនេះអញ្ចឹងយើងអានយ៉ាងម៉េចអូខេបើសិនជាមួយហើយនឹងទី1គឺខុសគ្នាមួយគឺយើងអានថា1ប៉ុន្តែបើទី1គឺអានថា first yeah first អូខេអឺថ្នាក់ទី1គឺអីគេ the first class ពីព្រោះចំនួនវានៅខាងមុខហ្វាពីព្រោះចំនួនក៏ជាអីគេនេះជាគុណនាមគុណនាមគុណនាមឈរពីមុខនាមអតិហោ one car ដល់ពេល first ឡានទី1នោះបាទឡានទី1ហ្នឹងសុំរុញចេញតិចមកទៅជាអីគេវិញFirst car. Yeah, first car. ឡានវាមាន3 4ឈរបាំងគ្នាដល់ពេលយើងត្រូវការរុញឡានទី1ចោលអូខេអញ្ចឹងយើងប្រើពាក្យថា first car ហើយបើឡានមួយគឺ one car អញ្ចឹងពាក្យមួយនេះមកគ្នាត្រង់ថាមានពាក្យថាទីអញ្ចឹងគឺគេហៅថាចំនួនចំនួនអីចំនួនរៀប ordinal number គឺចំនួនរៀបចំណែក car cardinal គឺចំនួនរាប់មិនហ្នឹងយើងរាប់លេខ1 2 3 4 1 2 3 4 5មិនហ្នឹងដល់ពេល ordinal នេះមើលឃើញ title ខាងលើ ordinal number គឺចំនួនរៀបបាទចំនួនរៀបឧទាហរណ៍ថាខ្ញុំដាក់វានៅទី1ទី2អូខេឥឡូវមកជួបខ្ញុំនៅជាន់ទី3អូខេ Come and meet me មកជួប Come with me Come and meet me meet me នៅ at theat the third floor មកជួបខ្ញុំនៅជាន់ទី3អូខេខ្ញុំមានអីត្រូវនិយាយតិចអូខេនោះខ្ញុំយកអាទី5អូខេខ្ញុំយកអាទី5មក1 2 3 4 5យើងកំពុងមើលអាអញ្ចឹងណាដល់ពេលគេសួរ which one do you want ចាំមកមួយណា which one do you want ចាំមកមួយណាអូខេអាទី5មក the fifth one ហេតុអីមិនប្រើ one អញ្ចឹងមានន័យថាអាមួយទីអាមួយនៅលំដាប់ទី5នោះអូខេអញ្ចឹងបើយើងបាច់នេះក៏បានដាក់ថា the fifth បាទនោះអាទី5យាទី5 the fifth មែន fifth ទេណាប៉ុន្តែបាទអឺទីចំនួនមិនទីឈើដាក់ the fifth one ហ្នឹងចាស់ fifth ហ្នឹងជាចំនួនរាប់ហើយ one ហ្នឹងជាចំនួនរៀបអញ្ចឹងដាក់ចូលគ្នាអូខេដាក់ចូលគ្នាអូខេដែរព្រោះ one នៅពេលនេះវាមិនមែនជានេះទេវាមិនមែនមានន័យថា1ទេតែពេលហ្នឹងមានន័យថាជាសម័យទៅលើនាមវិញមានន័យថាអា1ដែលនៅនេះអា1ដែលនៅយើងបាទ1ដែលនៅទី5នៅលំដាប់ទី5អូខេអញ្ចឹងគេអាចប្រាអញ្ចឹងបានដូចអាខាងលើនេះយើងសួរថា which one 1ណា which one អញ្ចឹងយើងដាក់ the one that is on the fifth អា1ដែលនៅលំដាប់ទី5ឬមួយ the fifth one អូខេ yes
អូខេអញ្ចឹងមើលទាំងអស់គ្នារៀនអានសិនអត់ធ្វើអត់មករៀនអានផងអញ្ចឹងទី1គឺអានថា first ពីអានអញ្ចឹងសលេង first នេះអានថា second okay នេះអានថា third third នេះសលេង fourth okay for all fourth okay fourth is it right ដោយសារតែសលេង o u សលេង o ហើយនឹង th គឺសលេងt អឺសលេងអឺដាក់ដាក់ដាក់ហើយណងឯគេមួយដាក់ short ដាក់ហើយនឹងសអញ្ចឹងអានថា fort អានេះអានថា fifth នេះអានថា sixth yes sixth នេះអានថា sixth 20 seventy គេបញ្ចេញខ្យល់អឺមាន th សលេងវាមានសលេង2គឺសហើយនឹងដកសហើយនឹងដកអញ្ចឹងនៅពេលនេះគឺខ្យល់ទាំងអស់គឺខ្យល់ខ្យល់ល្មមនេះសយ៉ាអញ្ចឹងយើងអានថា fifth okay fifth okay អានេះគឺso my god seven okay ตอนเนี่ยอันนี้อะไรนะไปจิ้งอันอะไรนั้นตอน tenth okay continue bombay คือ eight okay eight nine tenth តែនិយាយទៅគឺខុសគ្នាតែសលេងសិនៅខាងចុងឯងអូខេបាទចាប់ពី6មកគឺដូចយើងធម្មតា6 7 8 9 10មកតែនេះ6 7 8 first concert first fifth អូខេឥឡូវទី11គឺ11 e e a 11 ទី12 12អូខេ13 ที่14 14ที่15 15โอเคที่16 16โอเคที่17 17 17 17 18 18โอเคที่18 nope ตะกร้าม18 โอเค ที่19 so 8 นี่ก็ไรอ่ะ so 19 โอเค 9 10 20 20 21 คือจะจับที่21ទៅจับที่20 30 40 50 60ណាទៅគឺយក1ដល់3នេះយកមកយកមកប្រែ21គឺ20 21 22 2020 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 20
9 yes 90 99. Okay, thank you. Now you know. Oh my god. Okay, ordinal number, remember all almost the same cardinal number. អញ្ចឹងវាអត់មានអីខុសគ្នាពីចំនួនចំនួននេះទេចំនួនរាប់ទេចំនួនរៀបនេះវាខុសគ្នាតែអូខេខ្ញុំបាត់សម្លេងតិចនៅណាខាងលាអូខេ now we will learn about some vocabulary that we need to know យើងនឹងរៀននៅពាក្យមួយចំនួនដែលយើងចាំបាច់ត្រូវតែដឹង like day of the week, man of the week, and see season. Okay, now let me take you about day of the week. Now, there is a slang. I have a slang in my mind. For your mind, but slang. Number eight, a slang. Okay, some of the students, they don't know about how to read day of the week. You know day of the week, everyone? Tonight. Yeah, day of the week. Day គឺថ្ងៃថ្ងៃថ្ងៃនៅក្នុងសប្តាហ៍ Yeah, ថ្ងៃនៅក្នុងមួយសប្តាហ៍អញ្ចឹងយើងប្រើពាក្យថា day សប្តាហ៍ day of the week day of the week Okay, យើងអាចប្រើពាក្យថា day of a week ក៏បានណាដែលសារតែ the ហើយនឹង a គឺ the same Yeah, almost the same meaning តែមួយទេ Okay អញ្ចឹងកន្លែងនេះ SundaySunday. Sunday. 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 The A day Sunday. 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 Okay, and how about this one? Monday. Monday. The A. A. The A. Day. Day. Monday. Day. Monday. Jan. Jan. This is the day. And how? Tuesday.U E S L A N G U S A U S A T U S D A Y Tuesday Tuesday yeah ថ្ងៃពុធ Wednesday yeah ថ្ងៃពុធគឺ when Thursday when ឬមួយក៏ when Wednesday when okay លើសតាស្លេចពិសេសឯងអ្នកផ្សេងតើអានថា Wednesday ឬមួយក៏ Wednesday តើពេលហ្នឹងយកមួយណាមកអាន D ឬមួយក៏ when when Wednesday Okay, អញ្ចឹងត្រឹមទីមួយនេះគឺ D អត់មានសលេងទេអានថា Wednesday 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 Okay, Wednesday not Wednesday, Wednesday Wednesday Get it all together. Wednesday Wednesday Okay, អញ្ចឹងកុំអានអក្សរ D ណាទុកអក្សរ D ចោល Okay, ថ្ងៃពហុគឺThursday. You are slang a Thursday. Okay, good. Thursday. And the last one. Oh, no, it is not the last one. Ngày sau kia cái nào Friday. Friday. Yeah. Friday. Hai ngày sau kia.Saturday. Okay, Saturday. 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 You are slang a Saturday. Saturday. Okay, slang I, Friday. The A day, Friday. Friday.
Okay, can you I like យើងត្រូវស្គាល់ទៀត What day is today? ថ្ងៃហ្នឹងថ្ងៃអី? Monday. What day is today? Today is Monday. Today is Monday. Good. Today is Monday. And what day is tomorrow? Tomorrow is Thursday. You know tomorrow? Tomorrow is Tuesday. Yeah, okay, tomorrow. Tomorrow is night. Okay, and today គឺថ្ងៃថ្ងៃនេះថ្ងៃហ្នឹងថ្ងៃនេះឬថ្ងៃហ្នឹងហ្នឹងដូចគ្នាអូខេអឺម្សិលមិញយ៉ា Yesterday តែម្សិលតែមិញមិញអឺម្សិលមិញចុះម្សិលមួយថ្ងៃម្សិលមួយថ្ងៃ Today yesterday Oh អឺម្សិលមួយថ្ងៃហើយនឹងខាងស្អែកយើងខ្មែរយើងមានម្សិលមួយថ្ងៃមានខាងស្អែកអញ្ចឹងយើងប្រើ the day before ឬមួយក៏ after អញ្ចឹងទីហោថាអឺម្សិលមួយថ្ងៃខាងណាបងមិស័យម៉ាឡេមួយវិស័យ The day before yesterday. Minute that. You know before keep in mind ឬមួយក៏ពីក្រោយ? ពីមុន. ចាំ minute that the day before yesterday. មុនម្សិលមិញគឺមានន័យថាម្សិលសោះមួយថ្ងៃ Okay, the day before yesterday I want to try now មួយថ្ងៃ។ម្សិលមួយថ្ងៃខ្ញុំបានទៅភ្នំពេញទៅទិញម៉ាស់The day before yesterday. Cái lang hai nơi, cái lang hai nơi. Cái lang hai nơi. Okay, chẳng phở. I went to Phnom Penh. ភ្នំពេញមកភ្នំផែនទេ I want to Phnom Penh ដោយសារជាឈ្មោះរបស់ប្រទេសយើងឈូបៃអានអត់ដាច់អូខេឈូបៃធំអខាឈូបៃអូខេអខាក៏បានសាំសាំថៃបានសាំឡូចុះលេគេទាំងអស់គ្នារៀនរំលឹកពាក្យ lotion ដើម្បីលក់ onlineto online. Okay, ចឹងមានន័យថាការពីម្សិលមួយថ្ងៃខ្ញុំបានទៅភ្នំពេញទិញលេដើម្បីលក់លើ online. Okay, អស់ហើយចឹងនៅសល់មកខាងស្អែកខាងស្អែកគឺ the day after tomorrow.ខាងស្អែក the day after tomorrow ស្អែកខាងស្អែកអូខេអានេះមិនបាញ់និយាយបើដឹងថ្ងៃប្រាប់ថ្ងៃតែម្ដងអូខេនៅថ្ងៃពុធ on Wednesday on អីចឹងអូខេជួបគ្នានៅថ្ងៃពុធ See you Tuesday
See you on Wednesday. Yeah, see you on Wednesday. ជុកថ្ងៃថ្ងៃពុធ what day are weekend day? Today is a Wednesday. The weekend is Saturday and Sunday. Okay. Is it right, everyone? Right. Okay, good. What day are the weekend day? Okay, ta bạch dạ. Day ni ka ban da sa jeung bachak day weekend mok hai. What day are the weekend? Ta thngai ai khlas dae chi chong? Chi chong sapada. Ba jeung da thngai chong sapada jeung da weekend day. Okay. Sunday or Saturday. Jeung da tham mai? Sunday. Jeung khlai tham mai? Saturday and Sunday. Ngày hay. Ủa không, vô đông về sao? Xin lỗi. Lên mình đang ở. Okay, the weekend day are Saturday and Sunday. Sunday. Okay, thank you. Now. Ủa không, vô đông về sao? Xin lỗi. I would like you to make. Okay, thằng sư sư kiến đôi chia lư phòng riêng cả đấy thế này. Are you learning Korean? Cả phòng riêng cả đấy mà. Are you learning Korea? Korea? 오면 안 돼. Hello, 지금 우리도 밖에 안 나가. 지금 우리도 어디 안 가. 강 거는 뭐 강 나케. 강 거다. What's wrong with family, bro? 봐. Who's family got? I don't know. Maybe he's. គាត់កំពុងតែនិយាយជាមួយនឹង family គាត់អធិហើយហ្នឹងឯងយកបាយខ្វាអធិបកាដូចពីយកហ្នឹងប្រយ័ត្នទីអីកាត់ប្រយោគហ្នឹងហើយប្រយ័ត្នបាយខ្វាផងជឿ This talking meet with husband yeah husband ពួកគាត់ឆ្មាយដែរ Okay ទុកឲ្យគាត់មើលមកគាត់ចូលវិញ Okay any question everyone means no idea eh? any question about khang na de dai about day of the week ye ki ami barando ko nada chigo mannasa pronga ke suru raga oh what's the question what's the question okay chang any question about day of the week means no ai tatong chmuoy nang ថ្ងៃក្នុងសប្តាហ៍យើងនេះទេ If you don't have ប្រសិនបើអ្នកនរគ្នាអត់មានទេ I will skip ខ្ញុំនឹងរំលង you know skip រំលង skip រំលង yes រំលងខ្ញុំសិន skip me
first រំលងខ្ញុំជាមុនសិន skip me first skip me first long yeah before you want to kill kill her sometimes yeah នឹងអូខេរំលងសម្រាប់នេះរំលងខ្ញុំសិនរំលងខ្ញុំមួយសិន skip អូខេ skip នេះមានស្នៅទៅលើបែបចឹងផងឯងskip នឹងមានន័យថានៅពេលដែលយើងអត់ធ្វើអីមួយយើង skip វាយើងអត់ធ្វើឲ្យຕົកវាចោលអតិថិជនថាគេឲ្យចុចអានេះចុចអានោះយើងខ្ជិលចុចយើង skip ចោលរំលងចោលតែម្ដងមិនរំលងសាកសពដូចខ្ញុំនិយាយមិញហ្នឹងណាអូខេអឺ continue now you know about day of the week you know about day of the week one more we will learn about month of the yearmonth of the year yeah. month of the year គឺខែក្នុងមួយមួយឆ្នាំយេខែក្នុងមួយឆ្នាំវិញម្ដង month of the year or month of a year yeah okay ពាក្យនេះគេអាន month បានទេចា no អត់មកអត់ណាស់ month គំជិះគេអត់អាន month ហងអាន month no month ណាដែរ okay សូមស្ដាប់ទាំងអស់គ្នាជំនឿគេអត់ដឹងទេបងlisten to the ban chun kal kot nyea katha ban month month le nai lo month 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 so we pronounce man not ai ke mi nang an tha mai bong ai ban kre an tha mai man មកណាអត់ដែលលឺតែបើផ្សេងចិត្តអសអេអាហ្នឹងអាចអសអូអាហ្នឹងនេះអសពួកនេះអីគាត់អានអូហ្នឹងគឺសលេងអ៊ូហើយជំនួសអូគាត់អានអ៊ូទាំងអស់ទូនេះទូម៉ាន់ទូគាត់អានទូអញ្ចឹងអាហ្នឹងអូខេ I want to go toYeah. I want to go to អញ្ចឹងជំនឿសិង្ហបុរីហើយនឹងអឺនេះហ្វីលីពីនគឺអានតតទាំងអស់សធីអានតហើយសលេងហ្នឹងគឺគាត់អានទូទូហើយអោសធីគឺអានទូទាំងអស់ទីងទីងមែនសិងទីងគាត់អានមែនសិងទេតអូខេឥឡូវទៅមើល day of the week នេះអានថាខែមករាជើង lai នេះ chain lai មិនចេអេណ chain chain jury chain អូខេ chain chain jury chain មក chain ចោនេះទៅវាប្រកបហើយដល់ប្រកបខ្លួនឯងសាកមើលហើយស្ដាប់លឺយ៉ាងម៉េច chain jury អូខេ goodJanuary. Good. Okay, ចាំពាក្យមួយហ្នឹងយើងអានថាជា n Jan ហើយនេះនៅពេលដែល n ប៉ះ u វាដូរជាមួយនឹង m ប៉ះ u វាទៅជា menu ដល់ពេលអានេះវាទៅជា new January. January. Jan new ញោអសញោហ្នឹង January. January.Okay, listen all together if you want to clear. January. Okay, listen. January. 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 January.
Okay. This one. February. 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 Okay. February. February. And it's January. February. February. Okay. February. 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 Remove cái dương an mà bài chết Fab. An mình pi bài và nó có tay chữ tôi tới cái an là February. Có an chờ này nhảy. Fab. February. Okay. February. February. Okay, listen. February. February. Read all together. February. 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 January. January. This month is January. Yeah. This month is January. You know? Khai mui. Okay. I want to meet you on the, you know, 14th February. I want to give you a flower. ពីនិយាយទៅអសយូហ្នឹងអ្នកនរអានបានពីរបែបអាឡៃនេះណាអ្នកនរអានអាឡៃនេះថា January No អាត្រូវអត់ខុសទេប៉ុន្តែនិយាយថាអានបានពីរបែបដែរបែបថ្មីណា January ទៅពីមួយនេះអ្នកនរអានអានថា February. Okay, February. January, February. Okay, some to start the next year. To take a chunchit on break, called Chochet and by Nang. Young moon, January, and then stop. And the anti-chain again, January. Young and time to chit on Lake Chan, January. January. Okay, tonight. ជនជាតិអាមេរិកគឺ January. Okay, January. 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 ដល់ពេលខែ2គឺចឹងហើយខែ2គឺដូចគ្នា February. Okay, listen. February. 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 ពីរបែបហ្នឹងអានមួយណាក៏បានដែរអត់បញ្ហាត្រូវដូចគ្នាអូខេ February. មួយណាស្រួលបញ្ចេញខ្យល់ជាងយកអាមួយហ្នឹងចុះស្វាគមន៍ដល់អ្នកទាំងអស់គ្នាហើយយកទៅធ្វើភាសាតាមខ្លួនតែម្ដងអូខេ I want to meet you at the February. Okay, I'm free during this month. March.Okay, ខែ3គឺ March.
March. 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 No, I don't know. Can you tell me? Can you tell me about the festival? Festival. The in festival. The March. The March. Okay. ta ne aich prab khnyom pi vithi bon festival. នៅក្នុងខែមីនាបានទេមានអីគេខ្លះ we have one 8 yeah 8មីនា yeah 8មីនា okay 8 march what festival is it តើជាពិធីបុណ្យអ្វីfestival women's day okay women right women right women rightបានស្ដេមិនស្ត្រៃមិនដែរគឺថ្ងៃអីគេសិតស្ត្រៃថ្ងៃបងសិតស្ត្រៃសិតនារីសិតអីក៏បានដែររ៉ៃសិតមានអេសមួយទៀត woman rise rise day rise day អូខេបងថ្ងៃនារីប៉ិតរ៉ៃត្រឹមរ៉ៃអត់មានអេសគឺរ៉ៃនេះហើយរ៉ៃត្រៃហើយឆ្វេងសំទោសរាយស្ដាំរាយស្ដាំរាយមានអេសគឺសិតយើងដាក់អឺអស់ហើយអញ្ចឹងចូលដល់ខែមួយទៀតគឺ now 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 okay now it is what month is it now what month what now is what month is it now what day April. Yes, it's now. It's now. It's now. It's now. What? What's month? It's now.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  Yeah. It's all April. Okay. It's on April. It's on April. It is on April. Okay. April. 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 April.April. រៀនហើយហើយសលេងហ្នឹងឆ្លប់ជួបម្ដងហើយ April. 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 Okay, អញ្ចឹងអានថា April. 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 Okay, April. អានីគឺឈ្មោះអានថាគេសលេងអីហ្នឹងសលេងអីkill ដូចជាពាក្យអីគេ kill kill ill ជំងឺ meal meal អញ្ចឹងអាហ្នឹងស្លេក ill អញ្ចឹងនេះ app april yes april ស្លេកហ្នឹងស្លេកវាតែម្ដងណា ill ណាអ្នកនរអស់គ្នាបងអានប្រកបចូលគឺទៅជា app april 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 ai ស្លេក e អញ្ចឹងវាទៅជា april ហើយតែ april នេះដែលសត្វអានេះគឺស្លេក ill អញ្ចឹងគឺអានថា April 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 គឺខែ
ខែមេសាខែ4អឺយើងមើលបដានេះបដាយើងសិក្សាចំណេះដឹងទូទៅអញ្ចឹងណា January គឺត្រជាក់ February អូខេ February គឺត្រជាក់ត្រជាក់ចំណែក March ហើយនឹង April គឺកាលិចដល់ការដល់ការអញ្ចឹងអូខេបន្តិចទៀតយើងនឹង learn about season season យើងនឹងរៀនពី April March អូខេ continue អឺខែ5គឺអីគេទាំងអស់គ្នាមកអេmay this is the name of study night but select hali teacher lu yang de at lu why this is the name of lady mang ngai hai mình ta kai mau cô pe oi thôn quot song hai cha na chang snap oh na chang snap okay this at ta na why គឺ select may select a chang ma a may okay may may មេនឹងប្រែបានពីរមេអ្នកស៊ីមរៀបមេមេ maybe maybe អត់ទេអឺ maybe ឬមួយក៏មួយទៀតមេអីគេមេឆាប់មេអាយមេឆាប់មេអាយហេបអូខេមេអាយលុយនេះមេអាហាប់នេះគឺមានន័យថាត្រូវការខ្ញុំជួយទេតើកញ្ជួយមេនឹងត្រូវមែនទេមេនឹងត្រូវមានន័យថាអនុញ្ញាតឲ្យខ្ញុំជួយអត់មេនឹងមេ I have you okay មានន័យថាត្រូវការខ្ញុំជួយអត់ឬមួយក៏ត្រូវការពឹងខ្ញុំអត់នៅក្នុងន័យបែបហ្នឹងបងមេ I have you ត្រូវការខ្ញុំជួយហ៎ Yeah ចាមែនយើងអាចប្រើ can ក៏បានប្រើនេះក៏បានឯង I have you មេ I have you មេសំរុំជាង can ណាแค่ help you may help you មកតែជួបនេះបន្តិចអូខេខ្ញុំទៅបង្ហាញវិធីម៉ែឃើញគេកំពុងអាយុអីវ៉ាន់គេនឹងសួរគេ may I help you may I help you យ៉ានេះ may I may I help you អូខេ may I help you may I help you how may I help youហើយមកហៅមេថាតាញ៉ាំអាចជួយអ្នកបានតាមរបៀបណាដែរអត់ទីហៅឃើញគាត់កំពុងតែកើតទុកអញ្ចឹងណាអូខេហៅមេអាហាប់យូតាញ៉ាំអាចជួយអ្នកតាមរបៀបមិនទេណាហៅមេអាហាប់យូមិនដឹងជួយអ្នកមិនទេណាយើងនិយាយភាសាខ្មែរមិនដឹងជួយអ្នកមិនទេណាហៅហៅមិនដឹងរបៀបណាវិធីណាហើយវាស្មើជាមួយនឹង can នេះគេដាក់គេសំណួរគេហ៎ can I help you can I help you we ហ្នឹងគឺនឹង may I help you វាហ្នឹងវាខុសគ្នាមិនbut យើងចូលតែយើងចេះយកអាសាស្វាជាវណ្ណគេហៅថាគេហៅថា research you know research everyone research ស្វែងរក yes ស្រាវជ្រាវស្វែងរក learn by yourself learn by yourself រៀនដោយខ្លួនរៀនដោយខ្លួនឯងយើងស្គាល់ណាយើងកុំតែ yourself គ្រូអញ្ចឹងយើង research នឹងមានន័យថារៀនដោយខ្លួនឯងអញ្ចឹងមើលអាពាក្យ may I help you ហើយនឹង can I help you វាខុសគ្នាមិនសួរពីនឹងមកគេដាក់ថានេះ I wondering ខ្ញុំពិតជាខ្ញុំឆ្ងល់ which sentence is wrong and which one is right មានន័យថាម៉េច is right មើលអត់ឃើញទេមើលអត់ឃើញដាក់ I want ហៅញ៉ៃហេវ៉ៃដូចឆ្ងល់ wondering ខ្ញុំក៏ពងរេចឲ្យ I'm okay នេះឥឡូវមើលឃើញហើយនេះ Okay. Good morning everybody. Okay.
សួស្តីអ្នកទាំងអស់គ្នាអូខេខ្ញុំ I wondering ខ្ញុំឆ្ងល់កំពុងតែស្ថិតនៅក្នុងការឆ្ងល់អញ្ចឹងគាត់ប្រើបែបហ្នឹងគាត់ប្រើ I am wondering ខ្ញុំទំប្រាប់ហើយណានៅពេលដែលប្រើពាក្យណាអីគឺយើងតែងតែប្រើបែបហ្នឹង I am wondering ចានេះគឺគាត់ប្រើថាគាត់កំពុងតែឆ្ងល់អូខេ I am wondering a weak sentence is wrong តើប្រយោគមួយណាត្រូវ weak sentence yeah andWhich one is the one? Which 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 one is the one? Okay, can I have you? May I have you? May I have you? May I have you? Okay, Alpha, I know. Okay, tell me your name now. Days.អាហ្វាអាតាំងពីខ្ញុំដឹងពីមុនមករហូតមកដល់ឥឡូវតាំងពីធ្លាប់ដឹងពីមុនមកដល់ឥឡូវអាហ្វាអាយណូឬមួយក៏ដូចដែលខ្ញុំបានដឹងពីមុនមកអញ្ចឹងសម្រាប់ខ្ញុំដឹង They are both used but the letter is used informal English មានន័យថាគេចង់ដឹងថាមួយណាដែលវាប្រើផ្លូវការជាងដឹងតែ 100% ហើយអញ្ចឹងចម្លើយគេដាក់ថា both are correct ទាំងពីរគឺត្រូវដូចគ្នា but meaning is not the same ប៉ុន្តែ but meaning but the meaning is not the same មានន័យថាយ៉ាងម៉េចវាប៉ុន្តែវាមានន័យអូខេមានន័យដូចគ្នាទេការមានន័យរបស់វា meaning អត្ថន័យរបស់វា is not the same មិនដូចគ្នាទេអូខេអឺ can I have you is probably មានន័យថាគឺវាprobably បាទវាប្រហែលជាប្រើច្រើនជាងមុនញ៉ាប្រើច្រើនជាងពីច្រើនគេចូលចិត្តប្រើពាក្យថាមុនបាទ can I have you ហើយដល់ពេល if you say may I have you it is clear that you are some okay នៅពេលដែលយើងប្រើពាក្យថា may I have you គឺវាមានន័យច្បាស់គឺយើងសុំគេជួយតែម្ដងអញ្ចឹងវាប្រើបានដូចគ្នាទេ support you គេទទួលស្គាល់Okay, so it's clear that you are them to the person that's in need. មានន័យថាត្រូវការជំនួយអញ្ចឹងយើងអាចសុំគេជួយបានត្រូវការខ្ញុំជួយ Hey, may I help you? Okay, បានហើយតមកកាន់ខែរបស់យើងមិញហ្នឹងមេគឺខែគេខែ5ឬបើសិនជាមេសាខែឧសភាមេសាមីសាមីនាកុម្ភៈមីនាកុម្ភៈហើយហ្នឹងបាក់ការ៉ាអូខេខែខ្ញុំកើតនៅខែ6 I was born on June អូខេអឺអញ្ចឹងខែនេះអានថាចចអ៊ូណាជូនជូនអត់ទេ U N E ហ្នឹងគឺញូន I was born on June ដោយសារមានអក្សរ E នៅខាងចុងសំឡេង U គឺសំឡេងអ៊ូអូអញ្ចឹងចអ៊ូជូជូនណាជូនជូននៅក្នុងឈ្មោះរបស់ជូនអូខេ I was born on June អូខេខ្ញុំកើតនៅអត់អត់គេលើណាប៉ុន្តែជាទូទៅនៅពេលដែលយើងនិយាយជាមួយនឹងខែគឺគេប្រើអនបាទគេប្រើអនតាក់ទងប្រូសិសិនចាំរៀនអត់ប្រូសិសិនខ្ញុំបែកអាហ្នឹងពេលណាប្រើអ៊ីនពេលណាប្រើអនពេលណាប្រើអេតអ៊ីនអាហ្នឹងប្រូសិសិនអូសថាមគេហៅថាការប្រើប្រូសិសិនរបស់ពេលវេលាអញ្ចឹងអ
ខែ7គឺអីគេ July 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 August.អូគាត់ឡើយខ្ញុំសុំសួរសិន AU ស្លេងអីអូ AU ស្លេងអយេអតែរំលឹកមិញហ្នឹងចំណែក U ស្លេងខ្លីរបស់ U គឺអីគេស្លេងអអអអអអញ្ចឹងហៅថាអអអអអាមួយអមួយអហើយបញ្ចូលអ្នកចូលអូខេអអអអកា just អកាមិនអចាស់ទេបងអAugust. August. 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 augustអក៏បំលែងទៅអញ្ចឹងទៅកុំឲ្យវាជាន់ជាមួយពាក្យផ្សេងដូចជាពាក្យមួយចំនួនដែលយើងហានដល់ត្រូវហ្នឹងអញ្ចឹងអា20%ដែលខ្ញុំប្រាប់ថាអានតាមច្បាប់អត់ត្រូវទេប៉ុន្តែបើពាក្យផ្សេងទៀតគឺអូខេអញ្ចឹងអត់បញ្ហាទេតែខ្មែរយើងហ្នឹងពាក្យមួយចំនួនគឺត្រូវបំលែងវាសម្លេងមានវិធីសម្រាប់សម្លេងសម្រាប់អីផ្សេងផ្សេងចោលទៅតាមហ្នឹងទៀតអូខេខែ9នេះខែ8ណាសេហាអូខេខែ9គឺSeptember. September ចូលដល់ខែស្លឹកឈើអីនេះ6ឯ6ជ្រុះយ៉ាដល់ខែធ្លាក់អាយខែឈើវិញហើយស្លឹកឈើតុំចឹងខែហ្នឹងចាប់ផ្ដើមខែនេះនៅស្រួលខ្លួនទេវាតែឥឡូវហ្នឹងខែនេះក៏ក្តៅដែរអេប្រីលនេះនៅខ្មែរយើងខែមេសាចូលចិត្តក្តៅណាភ្លៀងធ្លាក់ភ្លៀងប៉ុណ្ណេះតាមប៉ុណ្ណោះធ្លាក់ភ្លៀងហើយបញ្ចូលមកចាប់ផ្ដើមក្តៅអូខេខែ10គឺ October. អូខេខែ11គឺ November. ខែ12គឺ December. អូខេចឹងអ្នកនរគ្នាចេះខែឥឡូវសាររបងបាត់នេះហើយអានអ្នកនរគ្នាតើអាចទៅរួចទេអូខេខ្ញុំសាររបងឲ្យអ្នកនរគ្នាចងចាំដល់ឲ្យពុំមើលអសរមានចាំទេឈឺម្ដង1 2 3 4 5 6 7 8 9 10 10បាទនេះអូខេតោះឡើយដាក់ឲ្យសិនខែមករា
January. Okay. January. មិនចាញ់ចូលហើយណា January. January. Okay. អស់ញោ January ឬមួយ Jan? January. Okay, January. January. Okay. ខែកុម្ភៈ February. Okay. February. ខែ March. Mini, okay. Mini, hi, Mesa. April. April. Okay, April. Mesa, how are you? Well. Khai. May. May.Okay, ឧសភាឲ្យមិថុនាគឺជូនជូនជូន not John ខែ7ជូលាយជូលាយជូលាយខែ8ឬខែសីហា August Okay ខែ9ឬខែអី September Okay ខែកញ្ញា September ខែតុលា October ខែវិច្ឆិកាNovember. And the last month of the year, ខែចុងក្រោយ December. December. Okay. December. បាទ សំខាន់គឺ okay ឥឡូវគឺយើងដឹងនេះ we learn យ៉ាចាប់ដើមទៅណានា sing a song ច្រៀងខាងខ្ញុំអ្នកនៅក្បែរ Okay, can you sing a song for us please?Okay, we will learn more about the season. Okay, can you tell me how many seasons are there in Cambodia? Oh, no. My name is P. How many seasons are there in Cambodia? Two seasons. Okay, are there in Cambodia? Tell me about in Cambodia.In Cambodia, dry. No, but again, how? Dry season. Slap, man. No, but again, so how many seasons are there? Chang yin. Oh, the gay house, so how many chuchot are there? Chang, how many chuchot are there? Chang, pay the sliding, goo. There are chuchot away the gay soon and wing. How many?People are there in your family? Chang, there are two. Okay. How many seasons? There are five seasons. There are five seasons. Okay, so people, try people, so season, try season. Okay. Now the real, many people in Cambodia, how many seasons are there? There are only okay, there are only two seasons. Mean that the day, two days. Okay. Okay, no, cứ day à. Okay, mean that we mean đôi chỉ ở day à. Dry season. Yeah, dry season. Rainy season and rainy season. Rainy season. Cứ là day sang hai năm là day.Wassan. Wassan. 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 Wassan.
How many seasons are there in Cambodia? តើនៅប្រទេសកូរ៉េមានរដូវប្រហែលសួរថាម៉េច? How many seasons are there in Korea? Okay. In Korea. So there are four seasons. ទី1គឺអីគេ? What are they? Spring.Spring និយាយជាភាសាខ្មែរមានរដូវគេខ្លះនៅកូរ៉េការីរដូវគេជ្រូកកំបងការីអីគេទៀតនិយាយពីឥឡូវទៅរដូវការីបន្ទាប់ពីការីរដូវក្តៅរដូវក្តៅដល់ថ្ងៃគេទៀតអត់ទៅជ្រូកស្រុកឈើមុនឬមួយក៏បន្ទាប់ពីក្តៅស្រុកឈើជ្រូកឬមួយក៏រងាគេជ្រូកក្តៅហើយស្រុកឈើជ្រូកហើយបានមិនបន្តជែកបាទតស្រុកឈើតែក្តៅហើយងាប់ដើមឈើងាប់ដើមឈើជ្រូកជ្រុះហើយបន្តជែកបើជ្រុះហើយអត់មានអីបើខ្យល់អត់មានបើអីបើនេះចាប់ដើមធ្លាក់ខ្យល់ច្រើនអង្គាវិញអង្គាអង្គាមានរោអត់ទេរោខ្លួនឯងអង្គាអង្គាអត់លងាទេរងាមានរោប្រអប្រដឺអារងាបាទរងាតរោគ្នាបាទអូខេអញ្ចឹងអឺដល់ដៅផ្ការីគឺអីគេspring do you like spring ចូលចិត្តរដូវកាលនេះទេចូលចិត្តយេអូខេ it's very I like spring yeah I like spring too it's very beautiful because the landscape of the flower there are a lot of flowerThere are a lot of flower. There are a lot of insect. Copy and paste. Insect គឺសត្វសត្វល្អិតសត្វល្អិតច្រើនហើរពេញមេឃពេញនេះ Insect. Yeah, ជានាម Insect. សត្វល្អិតល្អិតមានសត្វល្អិតមានដូចជាឃ្មុំមានដូចជារុយរុយអារុយនេះមានអាសត្វក្រេបកាលំអងមានអីផ្សេងផ្សេងអត់តែសត្វល្អិតកដោបមែនបាទចង្រិតមេអំបៅឈ្មោះវា flower ផ្សេងចលែនមេអំបៅគឺនោះបីគឺគេថា butterfly ពីឃ្មុំបីឃ្មុំ dragonfly អឺមេអំបៅគឺអីគេបាទ butterfly butterfly ចុះមេអឺសំទោសឃ្មុំហៅអឹងសួរដល់ដែរអឺរុយ flyโอเคกระตุ้มรวยตุ้มรวยนี่ Dragonfly Dragonfly นี่สั่นมาจำดักตุ้มรวยนี่คือ Dragon ต่อไปนี่ Dragonfly นี่เกรฟกาได้เฉยะกันตุ้มกันตุ้มรวยตุ้มรวย Insect สัตว์อัดกันตุ้มรวยนี่รวยហើយណាងមេអំមកស្លាមេអំបៅយ៉ាបាត់ធើមេអំបៅហើទៅក្រេបកាខ្ញុំមកឈៀមតាមមិនដឹងអូខេកតុយរុយកំទុយរុយហើយកំទុយរុយអរ៉ៃអរ៉ៃកំទុយកំទុយរុយទៅជិះកំទុយរុយโอเค Dragonfly
តែមើលរូប dragon fly បន្តិចស្អាតស្អាតហ្នឹងអ្នកក្បាល8អានអ្នកក្បាល9សម្រាប់ខ្លួនអត់ស្គាល់ក្បាល1នេះ dragon dragon fly អូខេកាពីតូចចូលចាប់នេះអានេះអានេះចាប់ងាយអាមួយស្ពឹកជាងគេហើយប៉ុន្តែស្អាតអាហ្នឹងស្ពឹកហ្នឹងទុកណាស់ហ្នឹងធ្លាប់លេងកន្ទុំរុយទេបងប្អូនខ្ញុំធ្លាប់ចាប់ខ្ញុំធ្លាប់ស្រុកចាប់ខ្ញុំតែចងកបាទយកតែចេះចងកបោះអរគេខ្ញុំ150លុយបើកន្លងបាន50លុយធ្លាប់ចាប់កន្លងចងបោះទាំងកាភែនទាំងអីយោកាភែនវិញអត់ពងអត់ដឹងទេតូចអត់ដឹងធំទេចាប់មកភ្នោះតែចេញពងហ្នឹងតែមកស្ដីអត់ឡើងចាំលោកគ្រូសុំមើលត្រាកុំតិចមើលត្រាកុនផ្លែមើលសត្វឬក៏មើលពាកនេះនេះអើមើលរូបភាពមើលដៃអូសែអូយត្រាកុនដែលឃើញផងចេះតែលឺគេថាហ្នឹងនេះហ่าអូត្រាកុនញ៉ាំស្អីស្អាតតាស៊ីនេះនេះដូចជាជីវអញ្ចឹងនេះនេះនេះត្រាកុនគ្រូចាំនេះនៅក្នុងខ្មែរយើងអត់មានជើងទេអីនេះនៅក្នុងខ្មែរជើងមិនមែននៅក្នុងខ្មែរអត់មានមានជើងអត់ស្លាប់អត់មានស្លាបបាទមានជើងអត់ជើងដើរមិននេះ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 ឆ្លងដែននេះសុទ្ធស្លាបនេះអានេះនេះខ្មែរយើងអានេះគេនោះនិយាយទៅអត់ដែរឃើញអត់ដែរឃើញសត្វនេះហ្នឹងទេហើយចេះតែនាំគ្នាសម័យសម័យទៅចេះតែគូសទៅប្រទេសនេះគូសចេញមានស្លាបប្រទេសនោះគូសចេញមានអត់ស្លាបអញ្ចឹងគូសភ្លើងអត់ខ្មែរយើងនេះនេះពីថ្មវិញកើតពីថ្មអូខេលោកគ្រូសូមសូមឲ្យឆែកពាក្យមួយទៀតណាសាំងវិចលោកគ្រូសែនវិចសែនវិចហ្នឹងហើយមានអីម៉េចខ្ញុំអត់ដឹងថាវារុករៀនអើលមូលផ្ោះចាអត់ដែលស្គាល់សែនវិចនិយាយលេងអង្គវិចទៅចានិយាយសែនប៉ាំងនេះសែនវិចណាចាប់ចាប់និយាយតែគេលក់ពេញណានេះនេះញ៉ាំរាល់ថ្ងៃសែនវិចអូខេបបនៅករេអត់ស្គាល់សាំងវិចទាំងឡាយអានឹងខ្ញុំអត់ចេះហូបខ្ញុំធ្លាប់ហូបម្ដងហើយខ្ញុំចេះហូបចាញ់ក្លិនវាហ្នឹងហើយខ្ញុំទិញតែសាំងវិចសាច់មន់ញ៉ាំមកប្រទេស2000ប្រទេស2000អានេះអាចដល់2រៀល3រៀលច្រើនជាន់ណាអូខេហូបម្ដងហើយចាញ់ទីសាអត់ប្រៃអត់ស្ងាញ់ទេសាំងវិចទីសាហេមប័រហេមប័រក៏ហេមប័រក៏ទីសាហេមប័រក៏ឆ្ងាញ់ណាស់ណាំតក្លិនមើលទៅនេះចង្អោះហ្នឹងសត្វតរបស់ដែលញ៉ាំទៅបានទេឈើបាត់សត្វពោះពីស្វីតខ្ញុំលួចញ៉ាំបាយមុនហ្នឹងហងតន់ញ៉ាំបាយហ៎តន់ញ៉ាំបាយមកដល់ដំណើរនេះលួចដាក់បាយមកមិនហ្នឹងដាក់ញ៉ាំនំមិនហ្នឹងដាក់មកខ្មាច់មកពួកកំពុងឃ្លានអូខេអញ្ចឹងអឺមិញកំពុងនិយាយរដូវផ្ការីកណាទៅដល់ណាដល់ណាអូខេអញ្ចឹងបន្តមកគឺSummer យើងមើលរដូវវាគេដាក់សញ្ញាព្រួយហ្នឹងចេញពីផ្ការិចគឺចូល Summer Summer គឺរដូវដែលមានក្តៅខែខ្លះក្តៅក្តៅខ្លាំងបាទក្តៅល្មមមានក្តៅខ្លាំងគឺខែហ្នឹងល្មមមានល្មមមានខ្លាំងទៅតាមហ្នឹងដល់ Autumn បានក្តៅខ្លាំង Autumn អានេះគេហៅថា Autumn សុជូនឹងសុហូនៅដូចទៅផ្ការិចអូសុយទៅមានAutumn ក៏អត់អីដែរ Autumn មានផ្ការីកណាគឺវាស្លឹកឈើជ្រុះវាអត់មានអីក្តៅទេអញ្ចឹងស្លឹកឈើជ្រុះគឺ fall យើងអាចប្រើពាក្យ2ណាយើងប្រើពាក្យ fall បានយើងប្រើពាក្យថា or au fall ធ្លាក់ autumn
ថថមក Fall autumn ចម្រៀនហើយណានេះ MN អានលេងមួយណា M យើអាន M អញ្ចឹងអាសអ N អត់អានទេហើយអានេះគឺអអថអមមិនត្រូវអូថមអមច្បាស់ជាងហៅហើយច្បាស់ហើយអូខេអឺអញ្ចឹងអាហ្នឹងអានថាអឺ sorry មានលេខពីរណាគឺយើងប្រើពាក្យថា fall ហ្នឹងកុំសាច់ fall ហើយនឹង autumn ដូចគ្នាណា meaning the same យើងចូលមកនេះយើងចង់ដឹងយើងអាច search នៅកាននេះបានណាអសិហោះចាំគ្រូខ្ញុំមុនគាត់ប្រាប់ថារដូវស្បឹកឈើជ្រុះគឺ autumn ដល់ពេលរៀនមួយគ្រូនេះគាត់ប្រាប់ពាក្យថា fall fall អញ្ចឹងយើងពាក្យជ្រុះដូចគ្នាបាទយើងឆ្ងល់ fall គឺជ្រុះធ្លាក់ឬជ្រុះណាខ្ញុំធ្លាក់អីគេហ្នឹងអតិហោ fall in love វាជ្រុះខ្លាំងហ៎បាទធ្លាក់នៅក្នុងកថាធ្លាក់នៅក្នុងកថាស្នេហ៍អូខេ fall in love វាធ្លាក់ក្នុងអង្គឡងស្នេហ៍អញ្ចឹង fall and or and autumn អពាក fall នឹងមានអ្នករលូតរអីគេដាក់ fall ហ្នឹងដែររលូតតម្លាំងមានអ្នករលូតមិនប្រដៅតើយថាអ្នកមានវិបត្តិស្នេហាអញ្ចឹងដូចមិញធ្លាក់ចូលកថាស្នេហ៍មានវិបត្តិស្នេហាប្រើពាក្យ fall ដែរ fall down feeling feeling fall down អឺយើងមើលនេះនេះនេះអូខេអញ្ចឹងគេប្រាប់មកគេថា autumn and fall មើល autumn and fall are you ត្រូវបានអូខេ interchange please okay please ask word for the season between summer and winter and winter winter ចាំគេថាទាំងពីរហ្នឹងគឺត្រូវបានប្រើប្រាស់នៅក្នុងរដូវរវាងរដូវក្តៅហើយរដូវត្រជាក់បាទចាំរដូវរងាហើយនិងរដូវក្តៅគឺវាប្រើបានពាក្យទាំងពីរហ្នឹងផលបាន autumn ក៏បានដែរនេះចាំគេមើលចឹងនេះយើងដឹងអូចាំគេប្រើបានទាំងពីរ autumn តើបើទៅជាគ្រោះថ្នាក់អូខេអានវីនធឺមិញហ្នឹងគឺរដូវនេះហ្នឹងវីនធឺដៅដៅមិញវីនធឺគឺរងាត្រជាក់ I don't like winter because I am very cold I don't like winter I don't like winter ខ្ញុំអត់ចូលចិត្តរដូវត្រជាក់ទេត្រជាក់ទេ because so cold I so cold So score មកថាម៉េច? score មិន sin. បាទចុះធាត់. fit. fat. okay. fat. Can you guess what am I? Am I fat or sin? fat. I fat. am I fat or sin? am I fat? មួយក៏ slim.Fat. Not slim. Fat. I am thin. Fat. I don't like winter because I am thin. The thin person, net dial, the thin person, net dial scorn. Most of them, keep pit tran. Most of them. Pit tran, put game. Of them. Okay. Most of them are fat. Afraid, man yam num. Afraid. Man yam chanai. Bung pang.Most of them are afraid. Afraid winter. Winter. ន ៃថាប្រជាពួកគេហ្នឹង most of them are afraid. Afraid ហ្នឹងគឺភ័យខ្លាចឬខ្លាចឬចាំងភ័យច្រើនគឺខ្លាចរងារលងាបាទខ្លាចរងារ
afraid cold ខ្លាចត្រជាក់ឬរងាណាអូត្រជាក់ណាស់ខ្ញុំអត់មានស៊ីត្រជាក់ទេត្រជាក់មករួញទាំងអស់ខ្ញុំហ្នឹងមិនចឹងចានិយាយទៅឲ្យត្រជាក់រឹងពោះញ័រធ្គាមញ័រដៃអូចឹងទេអ្នកដែលស្គាល់គេគេទុកបដួញចំណាយអ្នកដែលថតថតគឺគាត់សបូសបូលីពីតបូជាតិខ្លាំងថៃបូខ្លាញ់អូសិនលោកគ្រូដឹកគ្នាមកយ៉ាងអូខេថាគាត់រួញដែរថាម៉េចថាម៉េចខ្ញុំតាមដូចគ្នាមកពីស្គាល់មកពីថតតែលោកគ្រូលោកគ្រូស្គាល់លោកគ្រូរួញខ្ញុំខ្ញុំរួញណាវានិយាយទៅតាមនៅផ្ទះធម្មតាក៏ចឹងដែរមិនចាំបើកសិនជាអីសិនជាតលេខតែ20 17 18ហ្នឹងក៏បាត់ថយអស់លេងដែរតែកន្លែងធ្វើការឡើយអីហ្នឹងគឺអត់អីអូខេអញ្ចឹងខែនេះដូចខែក្តៅបើខែក្តៅត្រូវការខ្លះហ្នឹងអត់អីទេតែមែននេះមែនដូចតែគ្នាអ្នកថតខ្លាំងគាត់ខ្លាំងគឺការពារកម្ដៅអញ្ចឹងគឺសំទោសការពារកម្ដៅការពាររងាអញ្ចឹងគឺគាត់អត់ចាញ់នេះទេមានអ្នកដែលអូយកតហ្វេតអែនហ្វេតអែនហ្វៀរហ្វេតអែនស៊ីនអូខេអូរ៉ាដឺផូលីឌូយូไลค์ហ្វេតហ្គើលអរស៊ីនហ្គើលស៊ីនហ្គើលយូไลค์ស៊ីនហ្គើលអាយไลค์ស៊ីនអាយណូហ្វេតអូខេយូไลค์ហ្វេតអូខេណូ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 ហ្វេតโอเคដល់ពេលមនុស្សស្រីដែលធាត់ខ្លាំងគេហៅថា Fat girl Fatty Fat girl គួរឲ្យធាត់ Fatty girl គេហៅថាស្រីគេធាត់ស្រីធាត់ហ្នឹងណាអូគេហៅថា Fatty girl ស្រីកម៉ាប់វាស្រីកម៉ាប់បើយើងថាគេធាត់ដល់ក្រោះស្រីកម៉ាប់ហ្នឹងគួរឲ្យស្រឡាញ់តិចជប់ឈើបរោះសាច់ដុំគេថាម៉េចចាហាអឺ Chicken manអឺ chicken man ហ្នឹងគឺបរោះកំសាកវិញហ្នឹងអូយមកមកណាអូខេអឺបើសិនជាយើងអ្នកដែលធាត់ធាត់គឺយើងប្រើដូរតាពាក្យនេះមកទៅជាមួយហ្នឹង fatty girl នេះ fatty boy វិញមកគឺត្រូវហើយហើយបើសិននេះ synthy អ្នកដែលស្គមសង្គមណាចង់និយាយថាសាច់គេស្អាតអីចឹងហ្នឹងមើលទៅសាច់ដុំស្អាតចឹងសាច់ដុំកង់កង់អីសិចផាក់សិចសបិនផេកអាហ្នឹងអត់ដឹងទេអត់ដឹងគេប្រើពីអីគេគេមានបច្ចេកពាក្យបច្ចេកទេសគេអត់ដឹងទេតែបើថាស្អីស្អីអញ្ចឹងខ្ញុំធ្លាប់ចេះហើយក៏ខ្ញុំមិនចេះពីរៀនណាពាក្យហ្នឹងខ្ញុំចេះពីមើលរឿងម្នាក់មួយហ្នឹងពេលដែលគាត់ត្រូវឆ្នាំគឺបាទគាត់ស្គមស្អាតនៅពេលដែលគាត់អស់ជាឆ្នាំគឺក៏ធាត់វិញអញ្ចឹងគឺគេហៅគាត់ថា fatty fatty ដល់ពេលខ្ញុំយល់អូ fatty គេសំដៅទៅលើអ្នកក៏ធាត់ដល់ធាត់អញ្ចឹងណាប្រតិគាត់មានធំយ៉ាងហ្នឹងទៀតណាអាក្នុងរឿងហ្នឹងអឺពាក់បាច់ជើងពណ៌ក្រហមអូខេហ្នឹងហើយល្អមើលតាអញ្ចឹង today is finished អូខេថ្ងៃនេះគឺបញ្ចប់ត្រឹមហ្នឹង we will continue tomorrow and yes, see you tomorrow yeah we still have see you tomorrow no not yet